ខ្លួនមិនមែនធ្វើឲ្យយើងមានមុនស្នេហ៍ចាគឺថាជួយលើករាសីយើងទៀតទាំងស្រីទាំងប្រុសអ្នកទាំងអស់គ្នានៅពេលដែលខ្លួនរបស់យើងក្អូបចាគឺថានិយាយការងារគឺថាឆាប់ចូលឆាប់ត្រូវតែម្ដងចាទៅណាអ្នកណាក៏ចង់នៅក្បែរដែរមែនអត់ចាចាំការទៀតបងប្អូនទឹកអប់ឡាវឡងរបស់យើងចាគឺថាក្អូបហើយជាប់ក្លិនបានយូរសំខាន់តម្លៃថោកខ្លាំងមែនតើចាមិនថាបងបងដែលពួកគាត់ចាធ្វើការកម្មការនីរោងចាអូនប្អូនសិស្សសាលាចាបងបងទៅធ្វើការទាំងអស់គ្នាចាអាចប្រើប្រាស់បានទាំងអស់ចាទឹកអប់របស់យើងមានរហូតដល់ទៅ3ក្លិនណាអ្នកទាំងអស់គ្នាចាដល់ពណ៌ផ្កាឈូកហ្នឹងប្រហើបែបផ្កាអូយនិយាយពីថាអ្នកណាក៏ចូលចិត្តពេញនិយមដែរបងប្អូនអើយនិយាយថាខ្ញុំបាញ់មែនតើតែម្ដងចាគឺថា3ដបហ្នឹងអ្នកទាំងអស់គ្នាណាគឺយើងយកទៅប្រើឆ្លាស់គ្នាសម្រាប់ដបពណ៌ក្រហមនេះវិញបងប្អូនចាក្លិនបែបផ្អែមផ្អែមធ្ងន់មុតមែនតើតែម្ដងណាអ្នកដែលចូលចិត្តស្លៀកពាក់ sexy អីអ្នកទាំងអស់គ្នាអូយដាស់តែម្ដងបងប្អូនចាសម្រាប់ដបពណ៌ខ្មៅនេះវិញចាក្លិនធ្ងន់ចាបងបងបុរសគឺគាត់ចូលចិត្តខ្លាំងមែនតើអ្នកទាំងអស់គ្នាមើលដបមើលរូបរាងចាអត់ផ្សំទេមែនអត់ថាតម្លៃហ្នឹងត្រឹមតែ10ដុល្លារជាងអ្នកទាំងអស់គ្នាចាយក3ដប50ដុល្លារអ្នកទាំងអស់គ្នាអាចប្រើបានពេញមួយឆ្នាំចាចាំការទៀតបងប្អូនចាអាចរកទិញបានគ្រប់តំណាងចែកចាយទូទាំងប្រទេសអ្នកទាំងអស់គ្នាតាមទីផ្សារនានាទូចធំអ្នកទាំងអស់គ្នាដែលមានលក់ជាមួយនឹងគ្រឿងក្រអូប។